អញ្ចឹងខ្ញុំកណាត្មាសុំឱកាសបញ្ជាក់តាមសំណួរខ្លីៗតាមញោមសំណួររឿងទ្រពទាំង4បន្តិចសិនញោមខាងភ័យភ្ញីមិញនេះបើពុយសានណាទុយសានបើគាត់សួរក្នុងសហជាតិវត្ថុទាំង7ហើយមានចុងក្រោយគេគឺកំណប់ទ្រពទាំង4តើកំណប់ទ្រពទាំង4ហ្នឹងវាដូចនឹងចੰងកមនិធិឬក៏អង្គសមនិធិនឹងដែរឬទេព្រោះកំណប់ទ្រពហ្នឹងគេលោដូចគ្នាថាព្រះអង្គបានទ្រពនឹងដែរអីចឹងណាគ្នាខ្ញុំកណាត្មាសូមឆ្លើយដោយនៃខ្លីព្រោះគឺអត់ដូចគ្នាទេគឺទ្រពទាំង4ហៅថាថាវរនិធិចੰងកមនិធិអង្គសមនិធិអនុគាមិកនិធិគឺជាទ្រពរបស់មនុស្សសត្វទាំងអស់ហ្នឹងហើយទ្រពរបស់មនុស្សសត្វទាំងអស់ជាទូទៅហ្នឹងហើយអត់មានកើតតំណាលព្រះអីទេទ្រពនេះហ៎គឺកើតជាមួយនឹងមនុស្សទូទៅដោយថាវរនិធិកំណប់ទ្រពដែលនៅនឹងកន្លែងដូចផ្ទះព្រោះហ្នឹងនៅកន្លែងអញ្ចឹងមិនមែនកើតជាកំណប់ទ្រពជាមួយនឹងពពុទ្ធសាទទេផ្ទះនេះអត់ទេហ្នឹងគេហៅទ្រពនៅកន្លែងថាវរនិធិពហិយវត្តអីណាស្ថិតនៅកន្លែងហ្នឹងទ្រពហ្នឹងមានជាហូរជាហាយគ្រប់គ្នាព្រោះមានផ្ទះមានដីមានស្រែហ្នឹងចੰងកមនិធិចੰងកមនិធិហ្នឹងគឺទ្រពដើរតាមតើដូចជាគោកបីស្រីប្រុសខ្ញុំកំដរប្រុសស្រីអីចឹងទៅអាហ្នឹងហើយដើរតាមហ្នឹងគឺមានគ្រប់គ្នាហ្នឹងព្រោះមិនមែនតែព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រសូតតាមកំណប់ទ្រពទាំង4នោះទេមែនទេទី3អង្គសមនិធិហ្នឹងកំណប់ទ្រពក្នុងខ្លួនដូចជាវិជ្ជាព្រោះវិជ្ជាដែលខំរៀនសូត្រហ្នឹងជាប់នៅក្នុងខ្លួនហ្នឹងគឺម្នាក់ម្នាក់តែងតែមានទ្រពហ្នឹងដូចតែគ្នាព្រោះតើទី4អនុគាមិកនិធិហ្នឹងទ្រពជាប់តាមខ្លួនសំដៅទៅលើសិលភាវនាសមាធិកើតពីមួយជាតិទៅមួយជាតិអាហ្នឹងគេហៅថាកំណប់ទ្រពរបស់មនុស្សលោកដែលត្រូវតែមានទាំងអស់គ្នាតែវាពិសេសប្លែកត្រង់ថាកំណប់ទ្រពរបស់ព្រះបរមពុទ្ធិស័តដែលកើតតំណាលនៅក្នុងសហជាតិវត្ថុសហជាតិវត្ថុហ្នឹងគឺចំណុចទី7គឺកំណប់ទ្រពទាំង4ព្រោះកំណប់ទ្រពទាំង4ហ្នឹងកើតក្នុងតំណាលព្រះបរមពុទ្ធិស័តរបស់យើងដែលឈ្មោះទី1ថាសង្ខៈឈ្មោះទី2អេលៈឈ្មោះទី3ឧបលៈឈ្មោះទី4បណ្ឌរិកៈព្រោះហ្នឹងទ្រពទាំង4ហើយនៅក្នុងនោះគឺសង្ខៈនេះគ្រាន់តែកម្រាស់នៃទ្រពនឹងមានរហូតដល់ទៅប្រមាណ1គាវុធអាហ្នឹងទ្រពទី1ណាញាតិញោម1គាវុធ1គាវុធហ្នឹងគិតជាគីឡូស្មើនឹង4គីឡូហ្នឹង1គាវុធញាតិញោមព្រោះ4គីឡូកម្រាស់4គីឡូទ្រពសម្បត្តិទី1កំណប់ទ្រពទី2ហ្នឹងគឺអេលៈគឺសំដៅទៅលើប្រមាណជាកន្លះយោជន៍ព្រោះធម្មកលាយោជអញ្ចឹងបើយើងគិត16វា
មួយយោជអញ្ចឹងបើកន្លះយោជវាស្មើនឹង8គីឡូហ្នឹងហើយទី3គឺឧបលៈសំដៅទៅលើទ្រពមកនឹងដែរដែលមានប្រមាណ3គីវុត3គីវុតអញ្ចឹងបើ1គីវុតស្មើ4គីឡូ3គីវុតវាស្មើនឹង4 3ដង12ហ្នឹងហើយ12គីឡូហ្នឹងហើយហើយចំណែកកំណប់ទ្រពទី4គឺបណ្ឌរិកៈដែលមានប្រមាណ1យោជប្រមាណយោជធម៌ហ្នឹងហើយសង្ខៈនឹងតូចល្មមអេលៈនឹងបតបឧបលៈនឹងគឺបតតលបណ្ឌរិកៈបណ្ឌរិកៈនេះគឺរិតតែធំទៅទៀតតែកំណប់ទ្រពទាំងអស់នេះកើតមានជាមួយនឹងព្រះបរមពុទ្ធសាទទេអត់មានអ្នកណាមានទេហើយកំណប់ទ្រពនេះគឺចង់បញ្ជាក់ប្រាប់ញាតិញោមថាអត់ចេះវិនិច្ឆ័យទេទោះបីព្រះបរមពុទ្ធសាទព្រះអង្គចំណាយទ្រពទាំងអស់ហ្នឹងយកទៅធ្វើអីក៏ដោយបើថាអស់មួយឃ្លាំងរួចទៅពីដកចេញមួយឃ្លាំងគឺនៅតែដែរបាទនេះថានៅតែមានរហូតហ្នឹងឯងអត់មានតណាទេព្រោះអត់មានវិនិច្ឆ័យអត់មានបាត់បង់តណាទេកំណប់ទ្រពហ្នឹងពេលដែលព្រះតមានរាជព្រះអង្គបានចេញទៅបួសសម្រាប់ធោះជាន់ខ្ពស់ទ្រពហ្នឹងឯងត្រូវបាត់បង់អស់ហើយព្រោះអស់លីងហ្នឹងណាអញ្ចឹងបានន័យថាទ្រព្យសម្បត្តិនឹងមានតែសម្រាប់ព្រះបរមពុទ្ធិសាស្ត្រព្រះអង្គធ្វើចំណាយផ្សេងផ្សេងក្នុងការប្រើប្រាស់អញ្ចឹងបានថាសម្បត្តិស្ដេចចក្រមួយដែលច្រើនសន្ធឹកសន្ធប់មិនគួរអីដែលព្រះអង្គអាចលះបង់បានអាហ្នឹងគឺកម្ររកបានកម្រាស់តមួយយោជកម្រាស់ដល់ទៅ1គីវុតកម្រាស់ដល់ទៅ3គីវុតណាញាតិញោមច្រើនណាតែព្រះបរមពុទ្ធិសាស្ត្រលះបង់បានព្រោះហើយដកចេញប្រមាណគឺអត់អស់ឯងនៅតែប៉ុណ្្នឹងរហូតដកប្រមាណក៏ដោយនៅតែប៉ុណ្្នឹងរហូតអញ្ចឹងបានន័យថាសម្បើបណាស់តែយើងមិនអាចធម្មតាធ្វើដូចព្រះអង្គបានទេគឺព្រះអង្គជាអគ្គបុគ្គលក្នុងលោកដែលកម្រនឹងបុគ្គលណាមួយធ្វើបាននេះសំណួរនេះខ្ញុំបានអាត្មាឆ្លើយដោយខ្លីគឺមិនដូចថាវរនិធិនោះទេណាញាតិញោមខុសគ្នាណាព្រោះហើយសំណួរបន្តមោពុទ្ធាយៈហើយនឹងមានសេចក្តីយ៉ាងណាដែលឲ្យពេញថាអ្នកមោពុទ្ធាយៈមោរីកិរិយាណាញាតិញោមអ្នកមោរីកិរិយាពុទ្ធៈហ្នឹងគឺការត្រាស់ដឹងរបស់ព្រះពុទ្ធដល់ពេលពុទ្ធាយៈមកពីពុទ្ធៈហ្នឹងអាយៈអយៈហ្នឹងអយៈហ្នឹងគឺយ៉ាងនេះដូចអាយ៉ាងហ្នឹងយ៉ាងនេះអយៈហ្នឹងយ៉ាងនេះឃើញទេអញ្ចឹងអ្នកមោរីកិរិយានមស្ការពុទ្ធព្រះពុទ្ធនឹងគឺព្រះអង្គត្រាស់ដឹងដោយប្របីហើយអយៈនឹងយ៉ាងនេះអញ្ចឹងការនមស្ការព្រះពុទ្ធគឺមានប្រមាណយ៉ាងនេះឯងតែប៉ុណ្្នឹងឯងមានអីដល់ហិរិខ្មាស់បាបដល់អតបៈខ្លាចបាបហើយដល់គេសោតហិរិអតបៈសម្បានអសកធម្មសម័យតសន្តសពុរសាលោកេទេវធម្មាទេវចរេធោពីហ្នឹងឯងហិរិនឹងអតបៈគឺជាទេវធម៌ក្នុងលោកឃើញទេនមោពុទ្ធាយៈមអអុអីហ្នឹងសិតតែមិនដឹងថាគឺកពីដីកាណាមានទេព្រោះថាចេតតគ្នាលុមអអុឧសិទ្ធិស្វាហើយយៈយៈធៈស្វាស្វាហើយយៈយៈហើយគ្នាអាម៉េចហ្នឹងវាដូចថាវាមិនមែនជារឿងទៅជាផ្លូវការអីផងអាហ្នឹងដូចជារៀនដូចទៅជាញាតញោមថារឿងធម៌បកែទៅវិញអាហ្នឹងហ្នឹងណាសូត្រប្រឡងហ្នឹងសូត្រហ្នឹងទៅប្រឡងកាលនៅពីក្មេងៗ
យាយកណាថាសូត្រអ្នកម៉ូទៅដេកលក់ខ្មៅអត់ចកតណែយាយប្រាប់អញ្ចឹងអ៊ុអាអ៊ុអាអ៊ុអាហើយមិនដឹងអស្អីអ៊ុអាអ៊ុអាណាម៉ូពុទ្ធិយៈមេអាអ៊ុអ៊ុអាមេអីយ៉ាអីណាទៅមកទៅមកយ៉ាងម៉ោតែតាមពិតទៅគាត់ថានេះចាស់ចាស់គាត់ប្រាប់តគ្នាថាដល់ពេលមើលតែសេចក្តីហ្នឹងគឺអញ្ចឹងឯងមហាសិកាពុទ្ធអីចឹងទៅមានអីទៀតគ្នាអញ្ចឹងព្រោះសំណួរមួយទៀតគឺឧបាសិកាស្អែមគាត់អត់យល់ពីពាក្យថាសម្មាកម្មន្តៈអឺញាតិញោមចាំស្ដាប់ណាញោមស្អែមព្រោះយើងមានអថង្គិកមៈទាំង8សម្មាទិដ្ឋិសម្មាសង្កប្បោសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិសម្មាសមាធិអញ្ចឹងបើយើងថាសម្មាទិដ្ឋិគឺបានន័យថាធ្វើទិដ្ឋិត្រង់សមាទិដ្ឋិសមាទេសមាទិដ្ឋិសមាទិដ្ឋិសមាអាឡើយហ្នឹងសូត្របានត្រូវយើងអានមួយមួយដូចត្រូវសមាទិដ្ឋិសមាសង្កប្បោសមាវាចាសមាកម្មន្តោហ្នឹងហើយនេះអកម្មន្តោនេះការងារត្រូវហ្មងហ្នឹងហើយការងារត្រូវកម្មន្តៈហ្នឹងការងារណាញោមហ្នឹងបានន័យថាការប្រកបកិច្ចការហ្នឹងត្រូវហ្នឹងហើយមានការមិនលួចត្រប់គេហ្នឹងមួយមានការមិនសម្លាប់បំបត្តិជីវិតសត្វនឹងមួយមានការដែលមិនប្រព្រឹត្តខុសក្នុងកាមនឹងមួយអានឹងសិតតែជាសមាកម្មន្តៈគឺការងារត្រូវហើយព្រោះមិនសម្លាប់មិនលួចមិនធ្វើអំពើអនាចារផ្សេងផ្សេងចំពោះប្រពន្ធកូនឬប្តីរបស់អ្នកដតីនឹងមានប៉ុណ្ណឹងគណៈសូមអរគុណម្ចាស់គ្រូសូមប្រគេនលោកម្ចាស់គ្រូជួយបញ្ជាក់អំពីបញ្ហាឧបាសិកាសិលវតីព្រំស្អែមបន្ថែមអំពីបញ្ហាពុទ្ធបរិស័ទគាត់នៅចិត្តវត្តហើយយូរយូរទៅទៅកសាងផ្ទះនៅក្នុងវត្តហើយក៏ហួងហែងថាជាដីរបស់គាត់ហើយនៅពេលដែលវេយវចៈគាត់យកសម្រាមយកអីទៅទៅចាក់នៅក្បែរផ្ទះគាត់ហ្នឹងណាហើយក៏គាត់បានបកកចំនួនមានការជេរប្រតិចគ្នាទៅវិញទៅមកតើបុគ្គលទាំងនោះហ្នឹងមានទុះបីយ៉ាងណាដែរតោះញោមកុំអាសម្រានបងបាទសម្រានទៅញោមបើកមូលទៅប៉ោះផ្សេងទៅអាត្មានិយាយទៅញោមអត់បានឮអត់បានឮស្អែកញោមអាចចង់ទេចូលសួរនឹងទៀតអញ្ចឹងបបាក់ញោមកុំអាសម្រានណាបងចាំស្ដាប់មកនិយាយឲ្យខ្លីដើម្បីឲ្យញោមស្រួលស្ដាប់រឿងដីវត្តនេះគេហៅថាដីសង់ញោមដីសង់របស់ព្រះសង្ឃអារាមរបស់ព្រះសង្ឃដីរបស់ព្រះសង្ឃឬគេហៅថាជារបស់គ្រប់ភ័ណ្ឌហ្នឹងហើយរបស់សង្ឃណាมันអាចទៅយកមិនអាចទៅវាទីដណ្ដើមយកទៅបានទេហើយកាលណាយកដីសង្ឃអាហ្នឹងនឹងរੂហើយបើហ្នឹងនឹងរੂហើយអត់ចាំបាច់និយាយច្រើនទេអញ្ចឹងឲ្យបានយើងត្រូវមកចូលវត្តធ្វើចេតិយធ្វើអីក្នុងវត្តនោះសិតតែសុំពីសង្ឃសិនណាបើសង្ឃអនុញ្ញាតអត់ទោសទេតែបើសង្ឃមិនអនុញ្ញាតអាហ្នឹងបានទោសហើយសង្ឃហ្នឹងមិនមែនមួយអង្គទេបើគឺមួយវត្តហ្នឹងហ្មងមួយអង្គមិនថាតែសង្ឃមួយអង្គហៅបុគ្គលអញ្ចឹងរាប់ពី4អង្គទៅក្នុងព្រះវិន័យអញ្ចឹងភិក្ខុ4អង្គទៅសន្និបាតគ្នាព្រមព្រៀងគ្នាហើយបើឲ្យតែសិក្ខិសិក្ខិឲ្យតែគ្រូសូត្រស្ដាំអត់ព្រមអត់បានដែរហើយបើគ្រូសូត្រស្ដាំឲ្យសិក្ខិព្រមហើយតែគ្រូសូត្រឆ្វេងអត់ព្រមក៏អត់បានដែរហើយបើគ្រូសូត្រឆ្វេងគ្រូសូត្រស្ដាំសិក្ខិព្រមតែនៅខ្វះលេខាឬវិន័យធម៌វត្តអីមិនទាន់ព្រមក៏អត់បានដែរទាល់តែសរុបថាចាប់ពី4អង្គទៅព្រមអាហ្នឹងបានដីហ្នឹងវាអត់ទៅជាបញ្ហាទោស
តែបើមិនទេវាទីយកដីវត្តទេអាហ្នឹងសិតតាបញ្ហាហើយសិតតាធ្លាក់នរុហើយព្រោះមានច្រើនណាឥឡូវតដីឡើងថ្លៃឃើញដីវត្តទំនងនងចង់យកដីវត្តអស់ហើយបើអាកាលដីនៅថោកអត់ទេអត់ព្រមចង់បានទេតដីហ្នឹងថ្លៃឃើញដីវត្តក៏ទំនងអស់ហើយបើអញ្ចឹងយូរទៅដីវត្តជាប់ក្នុងជាតិឯហ្នឹងសិតចាប់ដើមភ័យហើយទីទៀតទំនងអស់ហើយអញ្ចឹងបានប្រសងលោកអាចារ្យហូតធ្វើលបងឲ្យធំធំមកហើយញោមព្រោះធ្វើលបងឲ្យរឹងឲ្យហើយប្រយ័ត្នណាប្រយ័ត្នគេយកអស់ដីវត្តហ្នឹងហើយព្រោះដីថ្លៃដល់ដីថ្លៃចាប់ដើមដីវត្តកន្លែងណាក៏ទំនងដែរអញ្ចឹងហើយដែលយើងទៅស្ដីឲ្យគេគេអាអ្នកដែលយកហ្នឹងគេស្ដីឲ្យវិញសួរតែយើងខុសឲ្យអត់អាហ្នឹងយើងបើនិយាយភាសាអក្រក់ស្ដាប់តិចញោមកុំថាអីថាបានតាបើឃើញឆ្កែឆ្លោះគ្នាទៅហើយហើយយើងទៅស្ដីឲ្យឆ្កែអាហ្នឹងវាយើងរួមអាកំណត់ជាមួយគេណានឹងកុំខ្វល់ហេះបោះនឹងកុំខ្វល់ហេះនឹងរឿងរបស់គាត់ទុកឲ្យរឿងរបស់គាត់ទៅអឺគេថាឆ្កែព្រុសកុំព្រុសតបឆ្កែណាបើតែព្រុសតបឆ្កែយើងអត់ជាងឆ្កែអញ្ចឹងឯងយើងកុំបន្តជាមួយឆ្កែហ្នឹងណាអញ្ចឹងដូចគ្នាពាក្យចាស់ចាស់គាត់ថាមួយមួយព្រុសស្ដាប់ហ่าចាក់ស្ដាប់ឲ្យបើពិចារណាទៅឈឺក្បាលដែរបើប៉ុន្តែដល់យើងគិតឲ្យជ្រៅតិចទៅបានថាជាទោសរបស់អ្នកឯងខ្ញុំអត់ខ្វល់ទេបើអត់ខ្វល់ទេហើយយើងត្រូវចាំចេះដីវត្តមួយកុំថាឡើយដីវត្តឆ្នាំងវត្តចានវត្តស្លាប់ព្រាវត្តកតេលវត្តឲ្យតាពាកតាវត្តតាប៉ះសិនរួចតាយកទៅចង់បានសិនរួចអាឈើក្នុងវត្តអាអុសគេយកមកដាក់វត្តលួចអុសយកទៅហ្នឹងសិនរួចអាត្រីក្នុងវត្តអីហ្នឹងមកចាប់ត្រីវត្តហ្នឹងសិតតែទៅហ្នឹងហើយសិតតែបញ្ហាហើយអាសម្រាមអាក្រៅវត្តមិនចាក់ទេមកចាក់ក្នុងវត្តហ្នឹងអត់ជួយសម្អាតណាហ្នឹងសិតតែបញ្ហាហើយអញ្ចឹងបានចាស់ចាស់គាត់ថាចង់ឆ្ងាញ់រត់លក់បើចង់ចុះរក់ឲ្យមកនៅវត្តហ្នឹងមកអញ្ចឹងត្រូវហើយឲ្យតែមកវត្តមិនស្រួលរក់ទាំងអស់គ្រប់កន្លែងអញ្ចឹងសិតតែកន្លែងមិនស្រួលទេកន្លែងអស់នេះគឺកន្លែងក្តៅក្រហាយណាតាល់តែយើងនឹងគោរពបដិបត្តិឲ្យមែនតែនឲ្យជាប់ជួនកុំឃើញអារបស់វត្តទៅជារបស់ឯងទាំងអស់ហ្នឹងអានឹងមិនស្រួលទេហ្នឹងហើយក្នុងវត្តប្រាសាទនាងខ្មៅហ្នឹងចឹងដែរពេលខ្លះលួចអស់លោកអីហ្នឹងអានឹងសិតតែនរុហើយយកអស់លោកយកស្អីស្អីហ្នឹងអាពេលខ្លះអារបស់របស់អាឯងមិនទាន់បានទុកដាក់ស្រួលផងមិនមានអាចោលជួយជូនយកទៀតជូនកជូនសៀងជូនទឹកត្រីជានោះអស់ស្មាគ្នាយើងណាគ្នាគេយកទៅបាត់អស់អញ្ចឹងក៏មានដែរអញ្ចឹងសិននរុណាឃើញយកទៅស្រួលស្រួលប៉ុន្តែអានឹងសិតតែនរុព្រោះអានឹងរបស់សង់សង់មានទាន់ឲ្យឯណាគេប្រគេនសង់ណាសង់មានទាន់អនុម័តតែណែណែឯងយកអត់មានទាន់ឯណាហើយណែឯងមកយករបស់វត្តអានឹងចេះយកទៅពេលភ្លាមមិនទាន់ដឹងប៉ុន្តែពេលអំពើបាបឲ្យផលមិនដឹងអូអានេះអញមែនប្រហែលចង់គោក្នុងវត្តឲ្យគោអាចដាក់វត្តសោះនៅធ្លាក់ប្រែតទៅជាប្រែតបានប្រហែលមកប្រហិនតំណាំតំណោចសំក៏នៅទៅជាប្រែតបានចុះទម្រាំនៅយកដីវត្តទៀតនោះអាហ្នឹងយើងគិតមើលចឹងទៅអាហ្នឹងតែប៉ុណ្ណឹងក៏មានអីបន្តទៀតគ្នាបងគ្រូមានសំណួរបាសិកាពុទ្ធនន្ទដែលនិយាយអំពីកាមេហើយនឹងអប្រមិចរិយៈហ្នឹងចុះគ្រូត្រូវថាញោមពុទ្ធនន្ទបើនៅភ័យសងរឿងបកាមេហើយនឹងអប្រមនេះញោមសិក្ខាបទ8កុំលោកឡំជាមួយសិក្ខាបទ5អត់ដូចគ្នាទេពិតជាកាមេហើយអប្រមហ្នឹងប្រែថាមិនសេពកាមមែនប៉ុន្តែខុសគ្នាណាញោមអត់ដូចគ្នាទេកាមេសុមិច្ឆាចារាហ្នឹងវាចាកការប្រព្រឹត្តជាមួយប្តីនិងប្រពន្ធ
ដែលមានម្ចាស់របស់គេអញ្ចឹងឯងតែអារបស់ខ្លួនឯងនឹងបានអត់មានទោសទេកាមេញោមធ្វើអីធ្វើទៅអត់ទោសទេឲ្យតែប្រពន្ធឯងប្តីឯងធ្វើធ្វើទៅណែបើអា5នេះណាបានន័យថាវាចាកកាមេវាចាកការសេពមេធនធម្មមួយយប់មួយថ្ងៃអ៊ីម៉ាញ់ចរិតੰអ៊ីម៉ាញ់ចទីវសੰយប់មួយហើយនៅថ្ងៃមួយទោះបីអារបស់ឯងក៏អត់ដែរអាហ្នឹងអូវាច្បាស់អញ្ចឹងកុំឲ្យច្រឡំគ្នាណាញោមកាមេហើយមុសាកាមេហើយនឹងអ5នេះអត់អត់ដូចគ្នាទេមួយកាមេសិល5ហាមរបស់គេតែអារបស់ឯងអត់អីមួយសិល8អ5នេះហាមតាំងអាគេហាមតាំងអាឯងបានន័យថាយប់មួយថ្ងៃមួយអត់មានទេអត់មានប្រព្រឹត្តខុសក្នុងកាមហ្នឹងទេហើយសិក្ខាបទមានតែ8បើដល់8អត់យើងអត់មានថាអ្នកសុំសិល8កាមេក៏ត្រូវអ5ក៏ត្រូវអាហ្នឹងមិនកើតអាមួយឧបោសុទ្ធសិលអាហ្នឹងគេថាសិលលំដាប់ខ្ពស់បន្តិចគេលុតដំខ្លួនឯងយើងខ្ពស់បន្តិចទេយកបើនៅកាមេផងសំជាមួយគ្នាផងឡើងទៅ9ណាហើយដល់9អាហ្នឹងដល់ណៃជគីតវាទីតវិសោកទេសនៈមាលាគាត់ទេអាហ្នឹងចាប់ដល់បែកជា2ទៀតឡើងសិលមក10ហ៎អញ្ចឹងវាសិលសិក្ខាបទហ្នឹងវាមិនអត់ទេអត់ត្រូវអញ្ចឹងទេអញ្ចឹងសុំញោមញាតទាំងអស់គ្នាយល់ដឹងអាចចំណុចទាំងអស់នេះកុំឲ្យច្រឡំគ្នាណាអា5គឺហាមផ្ដាច់ទោះអាប្រពន្ធឯងអាប្តីឯងក៏មិនបានអាប្រពន្ធគេអាប្តីគេក៏មិនបានតែកាមេហាមតែប្រពន្ធគេប្តីគេទេតែប្រពន្ធឯងប្តីឯងអត់អីអត់បញ្ហាទេហ្នឹងឲ្យយល់អញ្ចឹងថានឹងមានប៉ុណ្ណឹងមានអីទៀតណាគណៈសូមអរគុណលោកចាស់គ្រូឥឡូវនេះដល់សំណួរក្នុងផេកម្ដងឥឡូវសំណួរក្នុងផេកទុកឲ្យកូនសិស្សជួយឆ្លើយគណៈហ្នឹងហើយទុកឲ្យកូនសិស្សជួយឆ្លើយព្រះអង្គគ្រូជួយបច្ចៈសំណួរបច្ចៈចម្លើយនេះមួយសិនទៅណាTatama, in Buddhist, what are the main herbs? It please describe all them. But all these, but it's that នៅក្នុងពុទ្ធសាសនាបទធរនៅក្នុងពុទ្ធសាសនាហ្នឹងតើធម៌កលែកណាដែលជាគោលសំខាន់បំផុតនៅក្នុងពធពុទ្ធសាសនានឹងកណាកណាសូមព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមុននឹងបរិនិព្វានព្រះអង្គបានព្រះអង្គបានសម្ដែងនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយធម៌របស់តថាគតទាំង 84,000 បឋមខណ្ឌគឺនៅសល់ត្រឹមតែពាក្យថាអបមាទេនៈសម្បាទេថាអ្នកទាំងឡាយចូលរក្សាសេចក្តីមិនប្រមាទចុះគឺជាធម៌របស់តថាគតអញ្ចឹងវានៅត្រឹមមួយហ្នឹងគោលមួយហ្នឹងគឺសេចក្តីមិនប្រមាទអាហ្នឹងជាគោលធំហើយសម្រាប់ពុទ្ធសាសនាយើងហើយគោលធំហើយសម្រាប់កិច្ចបរិបត្តិក្នុងពុទ្ធសាសនាសរុបនៃធម៌ទាំងអស់គឺនៅត្រង់ថាមិនប្រមាទបើន័យថាមិនធ្វេសប្រហែសគ្រប់ពេលគ្រប់វេលាកណាកណាសូមអរគុណលោកចាស់គ្រូហើយមានសំណួរក្នុងផេកមួយទៀតព្រះអង្គចាស់ខំរីអាចឆ្លើយក៏បានឬក៏លោកចាស់ជ្រូកគ្រូឆ្លើយបន្តក៏បានជាប់មាត់កណែនោះមែនលើដូចលោកចាស់ជ្រូកជាប់មាត់ថាតោះតាស្អិតស្អិតនេះមាត់ហើយនេះ By our Buddhism say that the Buddha was knownall everything. He known like physics, maths, or only philosophies. But it had had a way ban chia put bodhisat nâng tay tay lô tâm cao rưu con dây thái Prasama Samput nâng đăng ở vây cực giang. Hay
ព្រះអង្គដឹងទាំងគណិតវិទ្យាគីមីរូបវិទ្យាគីមីវិទ្យាទាំងអស់នឹងដែរឬឬក៏ត្រដឹងត្រឹងដឹងត្រឹមតែទស្សនវិជ្ជាទេគណៈសូមប្រគិនសំណួរប៉ុណ្ណឹងអូខេ Everything he know he known Everything he know ចំពោះពុទ្ធសាសនាបានន័យថាបើយើងគិតទៅលើផ្នែកទស្សនវិជ្ជាគឺអ្វីៗគឺព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបតែចំពោះគណិតវិជ្ជាចំពោះរូបវិជ្ជាអីនេះបើយើងនិយាយអំពីដំណើរតំណងរបស់ព្រះសម្មាសម្ពុទ្ធរូបវិជ្ជាគណិតវិជ្ជានេះមិនមែនជារឿងពិបាករបស់ព្រះអង្គណាអត់មានពិបាកទេសម្ដីតែសត្វលោកទាំងឡាយដែលកំពុងតែស្មុគស្មាញខ្លាំងបំផុតហើយនៅតែព្រះអង្គបំបែកអាស្មុគស្មាញនឹងបានត្រឹមអីត្រឹមគរុវិជ្ជាត្រឹមអីត្រឹមគណិតវិជ្ជានឹងនោះហើយគរុវិជ្ជាគណិតវិជ្ជាទឹមគិតក្រោយគុណគូទៅឃើញរូបប្រមົນមកដាក់មកតែប៉ុន្តែបើរូបប្រមົນរបស់ព្រះអង្គដែលរូបប្រមົນរួចចាក់ទុកមិនមែនប៉ុណ្ណឹងណារូបប្រមົນច្រើនណាស់ហើយការសន្សំអភិនិហាបារមីក៏មិនមែនដូចសន្សំរៀនគណិតវិជ្ជារូបវិជ្ជាណាអត់ទេខុសគ្នារៀនគណិតវិជ្ជារូបវិជ្ជាបារមីហ្នឹងអត់សន្សំដល់4អសង្ខ័យ100000កាប់ទេហើយបើនិយាយពីចេះរបស់ព្រះសម្មាសម្ពុទ្ធពនាមរបស់ព្រះអង្គថាព្រះអនាវរណញ្ញាណហ្នឹងហើយព្រះអនាវរណញ្ញាណព្រះអនាវរណញ្ញាណហ្នឹងបានន័យថាញាណរបស់ព្រះអង្គអត់មានតែកទេអត់មានតែកឯងសម្បីតែសម្ដែងធម៌របស់ព្រះអង្គជនជាតិណាសាសនាក៏ស្ដាប់បានឲ្យតែព្រះសម្មាសម្ពុទ្ធញាងឲ្យបុគ្គលនោះថាចង់ឲ្យបុគ្គលនោះស្ដាប់បានឃើញទេបើចង់ឲ្យសត្វនោះស្ដាប់បានសត្វនោះស្ដាប់បានបើចង់ឲ្យមនុស្សនេះស្ដាប់បានមនុស្សនេះត្រូវស្ដាប់បានអញ្ចឹងឯងអ្នកណាទៅធ្វើដូចព្រះកើតចង់ឲ្យទៅដូចកតឋានប្រអិនអញ្ចឹងឋានប្រព្រំអញ្ចឹងព្រំនោះរូបធំធំណាស់ព្រះសម្មាសម្ពុទ្ធលោកនិមន្តទៅយាងទៅព្រំធំព្រះអង្គក៏ធំប៉ុណ្ណឹងដែរឃើញទេហើយដល់ពេលមនុស្សនឹងទៅចំណោមនៃមនុស្សនឹងតូចព្រះអង្គរូបរាងព្រះអង្គតូចទៅតាមប្រហែលនឹងដែរទៅចំណោមមនុស្សនឹងរៀងខ្ពស់ស្លាស់ព្រះអង្គទៅនឹងរៀងខ្ពស់ស្លាស់ដែរភាសានឹងព្រះអង្គនិយាយបានមនុស្សស្ដាប់បានអ្នកនឹងត្រូវតែស្ដាប់ព្រះអង្គបានអញ្ចឹងហ៎អញ្ចឹងត្រឹមម៉ាត់ត្រឹមរូបមន្តអីផ្សេងផ្សេងអីហ្នឹងអាហ្នឹងមិនមែនជារឿងពិបាករបស់ព្រះសម្មាសម្ពុទ្ធទេហើយជារឿងកើតខាងក្រោយត្រូវស្វែងរករូបមន្តដោយរូបមន្តរូបមន្តគីមីរូបមន្តជីវៈអីហ្នឹងរូបមន្តទៅយើងទៅរកឃើញក្រោយនេះហ្នឹងហើយដូចព្រះអង្គយើងបើយើងមកថ្លឹងថ្លែងពីព្រះអង្គកម្រាស់នៃកិលេសហ្នឹងប្រមាណហោតណ្ហាហ្នឹងបោកលត់ឃើញប្រមាណហើយស្អីទៅជារឹសគល់របស់តណ្ហាហើយស្អីទៅជាហេតុផលរបស់អវិជ្ជាហើយស្អីទៅជាកិលេសដែលរុំចាក់ស្រេះសត្វលោកអានេះវារញ៉េរញ៉ៃជាងរូបជាងកណិតហ្នឹងទៅទៀតតែយើងវាអត់សូវយល់អញ្ចឹងទៅយើងដឹងថាអូបែបអានេះខ្លាំងជាងអញ្ចឹងព្រះអង្គយល់តែធំទស្សនាជាអត់ទេអត់ទាំងអាហ្នឹងតោះយើងយល់ដឹងឲ្យច្បាស់ដែរបើដឹងថាតើជំរឿននៃធម៌ហ្នឹងយ៉ាងម៉េចសំបីតែព្រះអភិធម្មសពថ្ងៃនេះមនុស្សល្មមល្មមនោះអត់យល់ទេអារឿងហ្នឹងមិនដឹងត្រូវនិយាយស្អីអភិធម្មនិយាយរឿងអីយើងអត់យល់ទេគំថាឯងខ្លាំងកណិតខ្លាំងគីមីមកយល់អភិធម្មដែរណាអត់យល់ទេអត់ដូចគ្នាទេបើអត់ដូចគ្នាហើយការយល់ដឹងហ្នឹងគឺវាអត់ដូចគ្នាទេហើយចំណុចប៉ុណ្ណេះក៏មិនមែនបានន័យថា
តើព្រះសម្មាសម្ពុទ្ធលោកយល់ត្រឹមតែទស្សនវិជ្ជាឬថាអត់ទេអ្វីអ្វីគឺអត់មានចន្លោះទេគឺអ្វីអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងគឺដល់ព្រមដោយព្រះអាណាវររញ្ញាណគឺបានន័យថាញាណរបស់ព្រះអង្គគ្មានអ្វីត្រូវតាក់គ្មានអ្វីត្រូវទើសហើយគ្មានអ្វីត្រូវមករារាំងនៅញាណរបស់ព្រះអង្គបានឡើយណាមានប៉ុណ្ណឹងគណៈសូមអរគុណម្ចាស់គ្រូនេះទាំងសំណួរនៅក្នុងការខមមិននៅក្នុងផេកក៏ដូចជាសំណួរតាមរយៈជួលទូរស័ព្ទគឺលោកម្ចាស់គ្រូបានបកស្រាយឲ្យអស់ហើយគណៈហើយពេលវេលាគឺនៅមានប្រហែលជាសល់18នាទីទៀតសល់18នាទីទៀតហើយនៅឃើញសំណួរកាលពីយប់មិញឧបាសិកានីនៅខាងនៅខាងត្រាំកក់គណៈនៅខាងត្រាំកក់គាត់ចង់ឲ្យបកស្រាយរឿងបញ្ហាដែលថាម្ដាយគាត់នឹងកើតស្លាប់នៅឆ្នាំចហើយដល់ពេលគាត់ចង់ធ្វើបុណ្យឧទ្ទិសឲ្យម្ដាយដែរប៉ុន្តែស្រាប់តែបងប្អូនគាត់ដេញវាយអតបៈទាសមើលទៅក៏ឃើញថាឆ្នាំចហ្នឹងវាអត់អាចធ្វើបានព្រោះខ្លាចឆុងកូនចៅរលស៊ីមិនកើតអីឬក៏យ៉ាងណាតើគាត់គួរតែធ្វើគួរតែធ្វើបុណ្យនៅក្នុងឆ្នាំហ្នឹងឬក៏ចាំពយាពេលនៅក្នុងពេលណាទៀតចាស់គ្រូកណាណារឿងឆុងហ្នឹងបានទេឆុងបើឆុងមីឆុងអីឆ្ងាញ់យើងឆុងមីយើងមានតែគួនយើងមានណាត្រីខយើងមានប្រដាប់ប្រដាឆុងមកគឺវាឆ្ងាញ់ប៉ុន្តែអាឆុងឆ្នាំនេះខ្លាចណាស់ម្នាក់ខ្លាចមែនប៉ុន្តែមិនដឹងថាត្រូវឆុងអ្ហ្មិចវាផ្សំគ្នាដើម្បីឆុងឲ្យវាឆ្ងាញ់វាមិនដឹងឆុងអ្ហ្មិចហើយបើរឿងឆ្នាំចចប្រែមកវាអើបើមានប្រែអាឆ្នាំចឆ្កែយើងប្រែវាកើតអានឹងឆ្នាំចឆ្កែអញ្ចឹងបានន័យថាបើធ្វើចំឆ្នាំចនឹងដែរបានន័យថាចហើយចនឹងឆ្កែហើយឆ្កែនឹងឆុងគ្នាអេដូចអាចទេឆ្កែហើយឆ្កែដូចវាបាក់ថាឆ្លោះគ្នាបើឆ្កែហើយឆ្មាអានឹងអាចឆ្លោះគ្នាហើយបើថាឆ្នាំនឹងចហើយស្រាប់ដល់ពេលឆ្នាំអីឆ្លោះមួយឆ្កែមើលឆ្នាំអីឆ្នាំពោះអាចចឹកគ្នាមួយឆ្កែទេអញ្ចឹងឬក៏ឆ្នាំអីឆ្នាំខ្លាអាចវាយគ្នាមួយឆ្កែខ្លះដែរតែអានឹងឆុងញាតិយងព្រះពុទ្ធបរមគ្រូណាព្រះអង្គសម្ដែងហើយថាពេលណាដែលធ្វើល្អពេលនោះជាមង្គលល្អនេះព្រះអង្គសម្ដែងអញ្ចឹងអត់មានរឿងគិតឆុងឆ្នាំទេព្រះអង្គសម្ដែងអញ្ចឹងនៅក្នុងជាយន្តោនោះញាតិញោមដែលឮព្រះអង្គសូត្រដែរប្រសងសូត្រសុណៈខតតាំងសុមង្គលាំងសុភភាតាំងសុហតិតាំងសុខេណោសុមហតតោចៈសយិតធំព្រមេចារីសុសុណៈខតតាំងនោះបានជាកលែងដែលបើបុគ្គលណាធ្វើថ្ងៃហ្នឹងជាថ្ងៃមានអ្នកខតរិទ្ធល្អហ្មងឃើញទេសុណៈខតតាំងសុមង្គលាំងឲ្យជាមង្គលល្អទៀតណាឲ្យតែធ្វើល្អអញ្ចឹងព្រះអង្គអ្នកត្រាស់អញ្ចឹងណាព្រះអង្គណាពុទ្ធណាព្រះអង្គអ្នកសំដែងអញ្ចឹងមិនមែនអ្នកប្រាជ្ញណាមកកែកុនអីទេពុទ្ធអ្នកសំដែងអញ្ចឹងថាឲ្យតែធ្វើល្អថ្ងៃនោះគឺជាថ្ងៃល្អហើយថ្ងៃមានសេរីសួស្តីហើយឲ្យតែល្អឲ្យធ្វើល្អតែបើថ្ងៃហ្នឹងថាឆុងថ្ងៃហ្នឹងថាថ្ងៃហ្នឹងឆុងឆ្នាំហើយស្រាប់តែយើងទៅឆុងឆ្នាំឆុងនោះថ្ងៃហ្នឹងខែហ្នឹងឆ្នាំហ្នឹងអញ្ចឹងខ្ញុំយកពេលវេលាដើម្បីទៅធ្វើបុណ្យណាដើម្បីទៅធ្វើ
កុសលអីផ្សេងផ្សេងក្នុងថ្ងៃហ្នឹងដែរពេលហ្នឹងដែរហើយយើងថាថ្ងៃហ្នឹងទៅមិនកាច់ថ្ងៃហ្នឹងថ្ងៃឆុងអត់ទេព្រោះអំពើល្អដែលយើងបានធ្វើរឿងអីដែលត្រូវឆុងឃើញទេហោឧទាហរណ៍មួយទៀតប្រសិនណាបើថ្ងៃហ្នឹងគឺយើងមើលទៅឃើញល្អស្រាប់តែយើងធ្វើអំពើអាក្រក់ជេរប្រមាថអញជេរគេខ្លះទៅព្រោះបើគិតទៅទោះបីជេរគេអីយ៉ាងណាក៏មិនអាក្រក់ដែរព្រោះមើលទៅឃើញល្អហើយវាអត់ឆុងឆ្នាំអីសោះអត់មានឃើញឧបតហេតុអីសោះជេរគេប្រមាថគេមើលងាយគេណាធ្វើអំពើអនាចារផ្សេងផ្សេងអាហ្នឹងក៏មិនអាចទៅជារឿងល្អអីបានដែរហ្នឹងហើយប៉ុន្តែបើសិនជាថ្ងៃនឹងឆុងខែនឹងឆុងឆ្នាំនឹងឆុងតែធ្វើតែបន់ទេពុទ្ធអ្នកសំដែងថាសុមង្គលាំងសុភភិតាំងសុហតតាំងសុខណោសុមហតតោចសុយធាំងប្រមចារិសុគឺអំពើល្អដែលមានហ្នឹងថ្ងៃល្អមង្គលល្អអ្នកខិតត្រិតល្អជាថ្ងៃដែលមានសិរីសួស្តីល្អហើយជាថ្ងៃដែលមានជោគជ័យល្អឲ្យតែមនុស្សធ្វើល្អអត់មានឆុងចោឆ្នាំអីណាថ្មធ្លាប់លឺហ៎បើចោះសេម៉ាឆុងឆ្នាំគ្នានឹងក៏អត់ទៅដែរខ្លាចងាប់គេថាឲ្យទៅលឺមីក្រូដល់ណាងាប់ហ្មងអូចាំបានទេអានឹងខូខើណាប៉ុន្តែដូចជាហួសហេតុដែលខ្លួនយើងសន្និបាតខ្លួនយើងអ្នកថាខ្លួនយើងហ្នឹងមិនមែនពពុទ្ធជាអង្គម្ចាស់អ្នកថាទេហ្នឹងហើយមានប៉ុណ្ណឹងណាចា៎ណាអញ្ចឹងព្រោះណាសុំបន្ថែមសំណួរមានតាម Facebook មាន comment មកទៀតហើយ All this true that the Buddha had known all the language តើប៉ុន្តែដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងភាសាទាំងអស់អញ្ចឹងព្រោះហ្នឹងហើយភាសាដឹងទាំងអស់ព្រោះThat the Buddha had known on the language បានន័យថា all language ហ្នឹងគឺទៅឋានព្រំទេឲ្យព្រំស្ដាប់បានគណហើយបើថាទៅឋានទេវតាទេឲ្យទេវតាស្ដាប់បានហើយបើសិនជាទៅឋាននរៈទេឲ្យនរៈស្ដាប់បានហើយបើទៅប្រជុំនេះទេឲ្យប្រជុំនេះស្ដាប់បានយើងគិតយើងសម័យមើលថាតើភាសាយ៉ាងម៉េចហើយសម័យនោះនៅស្រុកឥណ្ឌាអត់មានប្រទេសឥណ្ឌាទេសម័យនោះគឺគេចែកជាតំបន់បានឯតំបន់ហ្នឹងបានឯតំបន់ដូចថាស្ដាច់ក្រាញ់ឬក៏តំបន់កន្លែងណាមួយអីគេសិតថាមានតំបន់កាន់កាប់ហើយមកតំបន់មកតំបន់បានឯថាភាសាដូចគ្នាទេភាសាផ្សេងគ្នាផ្សេងគ្នាមគ្គធៈភាសាផ្សេងរបស់មគ្គធៈទៅឃើញណាហើយដល់ពេលសកៈភាសារបស់សកៈហ្នឹងផ្សេងទៀតទៅដល់ពេលមកខាងមគ្គធរដ្ឋហ្នឹងគឺភាសារបស់គេផ្សេងទៀតហ្នឹងមិនមែនភាសាដូចគ្នាណាចុះសួរថាម៉េចព្រះអង្គចេះគ្រប់ភាសាអាហ្នឹងអញ្ចឹងយើងយល់អញ្ចឹងប្រហែលសម័យនេះសម័យបច្ចុប្បន្នហ្នឹងភាសាច្រើនម្លឹងផងចុះសម័យនោះភាសាគិតថាដូចគ្នាឬមកសកលលោកហើយមកដែនលង្កាទ្វីបមើលព្រះអង្គមិនធ្លាប់មកដែនលង្កាទ្វីបតើព្រះអង្គទេសនាធម៌អីហើយព្រះអង្គសម្ដែងភាសាអីឃើញទេឥឡូវយើងមើលព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅសម្ដែងធัวដល់ដែនអាលវ័យដែនអាលវ័យកន្លែងដែលព្រះអង្គគង់នៅសាវត្ថីមកអាលវ័យហ្នឹង120យោជន៍ហើយភាសាដូចគ្នាទេយើងសម័យគិតថាប៉ុណ្ណឹងអត់អាចភាសាដូចគ្នាទេប្រហែលនៅស្រុកខ្មែរយើងត្រឹមខេត្តតាកែវយើងហើយនឹងទៅខេត្តសៀមរាបក៏និយាយរៀងភាសាខុសគ្នាតិចបាត់ហ្នឹងរដឿនអីចឹងទៅភាសាខ្លះគ្រាមភាសាស្ដាប់បាត់យល់ទៅហើយដល់ពេលដល់ចូលខ្មែរយើងកាលពីមុនធំធេងដល់សិរិនដល់អីទៅយើងនិយាយស្ដាប់គ្នាលែងសូវបានណាអញ្ចឹងចុះព្រះសម្មាសម្ពុទ្ធ
ពេលព្រះអង្គនិមន្តទៅដែនមួយមួយនគរមួយមួយសិតតែកន្លែងភាសាត្រូវនិយាយខុសគ្នាអញ្ចឹងព្រះអង្គបានន័យថាអាចយល់គ្រប់ភាសាហើយព្រះអង្គអាចសំដែងបានគ្រប់ភាសាអញ្ចឹងអនាវរញ្ញាណហ្នឹងគឺអត់មានអីត្រូវមកតាក់មកទឹះអីទេហ្នឹងហើយកណាពេលខ្លះព្រះអង្គសំដែងជាមួយនឹងសត្វផងអាចដឹងភាសាសត្វឥឡូវនេះអស់សមួរហើយលោកចាស់គ្រូហើយក៏ចង់ម៉ោងហើយដែរចង់អស់ម៉ោងដែរគណាចង់អស់ម៉ោងចង់ប្រគេននាទីដល់លោកចាស់គ្រូខំរីលោកចាស់បងខំរីណាលោកចាស់ឥឡូវម៉ោងយើងអស់ហើយខ្ញុំណាថ្មភាពក៏មុននឹងប្រគេននាទីនេះដល់ព្រះអង្គខំរីដើម្បីបានបញ្ចប់កម្មវិធីខ្ញុំណាថ្មភាពក៏សូមធ្វើការខន្តីអភ័យទោសកន្លែងលោកការបកស្រាយទៅមានចំណុចខ្លះមិនសមរម្យមិនពេញលក្ខណៈអីព្រោះអាចស្វែងយល់បន្តទៀតបានហើយមួយទៀតចម្រើនពរពុទ្ធបរិស័ទញោមញាតិទាំងអស់ដែលជាអ្នកបានជួយត្រួតត្រងវត្ថុពលត្រៃរតរយៈពេលប្រចាំខែមួយខែបន្តមកពុទ្ធបរិស័ទទាំងអស់មិនបានឮឈ្មោះព្រោះសូមពុទ្ធបរិស័ទរងចាំស្ដាប់នៅថ្ងៃត្រង់ម៉ោង11ម៉ោង12ហើយឬក៏ពេលព្រឹកម៉ោង5ម៉ោង6ម៉ោង4ម៉ោង5ហ្នឹងអាចមានបន្តទៀតហើយនឹងនៅពេលយប់អាចមានទៀតចឹងសូមពុទ្ធបរិស័ទទាំងអស់កុំអាក់អន់សុពន្ធចិត្តអីប៉ុណ្ណាក្រៃលោថងអត់លឺឈ្មោះសង្ស័យមិនអានអីចឹងតាមពិតអានទាំងអស់តែគ្រាន់តែឈ្មោះខ្លះត្រូវចាក់3 4ដងព្រោះ3 4ដងដើម្បីឲ្យពុទ្ថបរិស័ទហ្នឹងលឺហើយបានឈប់ចាក់អាថ្មីទៀតហើយម៉ោងយើងកាលណាបើយើងអានតែឈ្មោះទាំងអស់ប្រកបជាធរនឹងរៀងខ្លីតិចហើយព្រោះចឹងសូមអភ័យទោសញាតិញោមទុកពេលធរឲ្យវែងហើយឈ្មោះឲ្យខ្លីហ្នឹងហើយចឹងសូមញាតិញោមកុំអាអន់សុពន្ធចិត្តអីហើយសូមបញ្ចប់កម្មវិធីមុននឹងបញ្ចប់សូមប្រគេនបុណ្យផ្សល់គុណចាស់គ្រប់អង្គជូនបុណ្យកុសលញោមញាតិបានសុខចម្រើនគ្រប់អង្គគ្រប់គ្នាហើយសូមប្រគេនកម្មវិធីនេះព្រះអង្គខំរីហើយដើម្បីចូលរួមក្នុងកម្មវិធីនេះហើយបិទកម្មវិធីតែម្ដងហើយគណៈក៏សូមថ្វាយបង្គំលានិងចម្រើនពរលីហើយគណៈសូមអរគុណគណៈសូមណាអរគុណចំពោះព្រះអង្គគ្រូ